បាទជំរាបសួរបាទខ្ញុំបាទថ្ងៃនេះឃើញកម្មវិធីវប្បធម៌វិចិត្រសិល្បៈខេត្តសៀមរាបយើងមានរៀបចំកម្មវិធីសម្ដែងសិល្បៈក៏ដូចជាទស្សនីយភាពលខោននិយាយអីថានេះជាយើងលើកទីមួយឲ្យដែរមន្ត្រីរៀបចំឬក៏យ៉ាងណាដែរលោកប្រធានបាទអរគុណសូមជំរាបសួរបងប្អូនទស្សនិកជនទាំងអស់ខ្ញុំបាទឈ្មោះមន្ត្រីភាពប្រធានទីវប្បធម៌និងវិចិត្រសិល្បៈខេត្តសៀមរាបថ្ងៃនេះជាថ្ងៃទី28ចំថ្ងៃសៅរ៍ហើយមន្ត្រីវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំព្រឹត្តិការណ៍មួយគឺការសម្ដែងសិល្បៈទស្សនីយភាពទម្រង់ល្ខោននិយាយរឿងការជប៉ុនហើយកម្មវិធីនេះយើងបានរៀបចំឡើងគឺមានកិច្ចសហការជាមួយនាយកដ្ឋានសិល្បៈទស្សនីយភាពនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយរួមផ្សំជាមួយនឹងសិល្បៈល្ខោនមហាជនខេត្តសៀមរាបបាទនេះជាលើកទីម៉ានេះដែលមន្ត្រីរៀបចំបាទការសម្ដែងល្ខោនបែបនេះគឺទើបជាលើកទី1ទេដែលយើងសាកល្បងចង់ផ្សព្វផ្សាយដល់សាធារណជនក៏ដោយគុកម៉ែបងប្អូននៅខេត្តសៀមរាបលោកមន្ត្រីភាពអាចប្រាប់ពីគោលបំណងនៃការរៀបចំនេះហេតុអីបាទមន្ត្រីយើងរៀបចំផ្ទាំងទស្សនីយភាពនេះឡើងឯថាជាសិល្បៈមួយនេះគេមិនសូវស្គាល់ច្រើនឬក៏យ៉ាងណាដែរបាទទី1យើងមានគោលបំណងទី1យើងចង់លើកតម្លៃនៃសិល្បៈល្ខោនមហាជននៅខេត្តសៀមរាបដោយយើងមើលឃើញពួកគាត់មានទេពកោសល្យក្នុងការសម្ដែងអញ្ចឹងយើងធ្វើការលើកទឹកចិត្តគាត់ដើម្បីឲ្យមានព្រឹត្តិការណ៍សម្ដែងទី2យើងចង់ផ្សព្វផ្សាយអំពីទម្រង់ល្ខោននិយាយដែលទម្រង់នេះប្រឈមនឹងការបាត់បង់ហើយខេត្តសៀមរាបយើងគឺជាខេត្តដែលមិនដែលស្គាល់អ្វីទៅជាល្ខោននិយាយចឹងហើយយើងរៀបចំកម្មវិធីនេះឡើងដើម្បីផ្សព្វផ្សាយដល់សាធារណជនឲ្យគាត់បានយល់ដឹងពីល្ខោននិយាយហើយចំណុចមួយទៀតគឺយើងចង់ផ្សព្វផ្សាយដល់យុវជនជំនាន់ក្រោយឲ្យគាត់ចូលរួមនៅក្នុងការថែសារល្ខោននិយាយនេះដើម្បីជាត្រូវមានអ្នកបន្តវេនបាទហើយយើងឃើញក្រុមល្ខោនមហាជនយើងមានយុវជនចូលរួមក្នុងការហាត់រៀនច្រើនចឹងហើយយើងចាប់អារម្មណ៍បាទទី3យើងឃើញថាខេត្តសៀមរាបជាខេត្តបេតិកភណ្ឌវប្បធម៌ដល់អញ្ចឹងយើងក៏ចង់ធ្វើឲ្យមានសកម្មភាពវប្បធម៌នឹងឲ្យច្រើនដើម្បីជាការតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិស្របតាមយុទ្ធសាស្ត្ររបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតដែលគាត់លើកឡើងជាយុទ្ធសាស្ត្រគឺទស្សនាខេត្តសៀមរាបឆ្នាំ2024ក្នុងដំណើរការរៀបចំការសម្ដែងនេះតើបច្ចុប្បន្ននេះសិល្បករនៅខេត្តសៀមរាបយើងគាត់មានការចាប់អារម្មណ៍កម្រិតណាទេចំពោះល្ខោននិយាយនេះយើងមើលសន្ទុះរបស់គាត់យើងឃើញថាពេលដែលយើងផ្សព្វផ្សាយទៅគឺមានការចាប់អារម្មណ៍ខ្លាំងក្នុងស្រទាប់គ្រប់ស្រទាប់បណ្ដាទាំងអស់តាំងពីយុវជនតាំងពីថ្នាក់ដឹកនាំមន្ត្រីរាជការគឺមានការចាប់អារម្មណ៍ខ្លាំងបាទបច្ចុប្បន្ននេះតើយើងមានអ្នកដែលកំពុងតែខាងមន្ត្រីយើងកំពុងបដិសប្រាលតើតើនៅល្ខោននិយាយក៏ដូចជាសិល្បៈផ្សេងផ្សេងមានច្រើនទេបាទយើងមួយឆ្នាំមួយឆ្នាំយើងមានការវគ្គបណ្ដុះបណ្ដាលច្រើនល្ខោនខោលក៏មានល្ខោនភាសាក៏មានហើយឆ្នាំនេះយើងលើកឡើងនៅទម្រង់ល្ខោននិយាយបណ្ដុះបណ្ដាលដល់យុវជនយើងនៅតាមបណ្ដាស្រុកហ្នឹងហើយតើតើនឹងល្ខោននិយាយតើតើនឹងថ្ងៃនេះវិញឃើញមានការលើកយករឿងការស្រពោនយកមកសម្ដែងហើយមិនយើងរើសបកការស្រពោនយកមកសម្ដែងយើងក្នុងគោលបំណងមួយយើងចង់លើកតម្លៃអក្សរសាស្ត្រខ្មែរបាទយើងដឹងហើយរឿងការសពូននេះអ្នកនិពន្ធនូហាចគាត់បាននិពន្ធនៅក្នុងឆ្នាំ1947ហើយវាជាអសសិលមួយដែលល្អអប់រំជាអសសិលបែបអប់រំហើយឆ្លុះបញ្ចាំងពីសង្គមសម័យក្នុងទសវត្ស40នោះគឺថាមានយើងឃើញមានវប្បធម៌យើងមាន
មានភាពតឹងតែងចំពោះកូនស្រីអញ្ចឹងយើងចង់ឆ្លុះបញ្ចាំងពីបច្ចុប្បន្ននិងពីអនាគតថ្ងៃបាទសុខភាពបាទអរគុណច្រើនបាទអាពីទីនមានប្រសិទ្ធភាពជួយជំរុញឲ្យកុមារញ៉ាំបាយបានអាពីទីនវីតាមីន A ជួយឲ្យកុមារឡើងទម្ងន់លូតកម្ពស់និងមានសុខភាពល្អស័ក្តិសមបំផុតសម្រាប់អ្នកមានជំងឺមិនឃ្លានអាហារឬមិនចង់បរិភោគអាហារកុមារលូតលាស់យឺតឬកុមារចុះស្គម